ណែម៉ែខាងប្រុសណែឪខាងស្រីដកថយឃើញទេកាមេរ៉ាមកតានេះកាមេរ៉ាមកនេះបានថតឃើញពុទ្ធិហាងសរណាំងគេចហាមិតហមាំងសរណាំងគេចហាមិសង្ឃហាងសរណាំងគេចហាមិទុតិយម្ពិពុទ្ធិហាងសរណាំងគេចហាមិទុតិយម្ពិតហមាំងសរណាំងគេចហាមិទុតិយម្ពិសង្ឃហសរណាំងគេចហាមិនាងកេចចហាមិអតិយំបេធម្មំសរណំកេចហាមិតតិយំបេសង្ឃំសរណំកេចហាមិអតិយំបេសង្ឃំសរណំកេចហាមិតិសរណគហនាងប្រិបុណ្ណំបាណាតិបាតាវេរមណីសក្ហាបទាំងសមាទិយាមិបាណាតិបាតាវេរមណីសក្ហាបទាំងសមាទិយាមិយតនីទានីវេរមណីសក្ហាបទាំងសមាទិយាមិយតនីទានីវេរមណីសក្ហាបទាំងកមេសមច្ឆាចារាវេរមណីសក្ហាបទាំងសមាទិយាមិកមេសមច្ឆាចារាវេរមណីសក្ហាបទាំងសមាទិយាមិមុសាវាទាវេរមណីសក្ហាបទាំងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្ហាបទាំងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសក្ហាបទាំងសមាទិយាមិឥ
មានិបញ្ចសក្ខាបទានិសាធុកង្កត្វាបមាទេនៈនិចកលង្គសមារកេតាពៀងសីលេនសុគតង្យន្តេសីលេនភូកសម្បតិសីលេនណពុតង្យន្តេតស្មាសីលង្គវិសោធយេក្នុងថ្ងៃមង្គលសិរីសុស្ដីពាពិពាកូនប្រុសកូនស្រីកូនប្រុសឈ្មោះអីម៉ាប់ថុយហ៎អីសៃសំឈ្មោះហ្នឹងណោះម៉ាប់ថុយណាហ្នឹងហើយហើយកូនស្រីហ៎ជាតិមីនីណាមបានរៀបចំទុកដាក់ណាបានជាគូគាត់ណាជាប់ប្រសាររហូតអស់ជីវិតជីវាងបើដែរលោកឪពុកលោកម្ដាយញាតិសន្តានទាំងសងខាងបើណាបានកត់សម្គាល់កត់ចំណាំមានញាតិមិត្តអាចារ្យប្រសងប៉ុណ្ណេះដែលចូលរួមនៅក្នុងពិធីមង្គលការនេះណាអញ្ចឹងគឺថាក្មួយណាទាំងពីរនាក់ដែលបានគ្នាជាគូស្វាមីក្នុងជីវិតនេះតទៅហ្នឹងគឺកុំមាត់នៅស្ងៀមសិនយត្តអាត្មាឈប់ហើយញោមមាត់ម្ដងលើហើយអញ្ចឹងគឺថ្ងៃនេះគឺយើងបានគ្នាជាគូស្វាមីហ្នឹងបានន័យថាជាមនុស្សផ្សេងគ្នាទេនៅផ្ទះផ្សេងគ្នានៅកន្លែងផ្សេងគ្នាមេដាបិតាផ្សេងគ្នាប៉ុន្តែក្រោយអំពីរៀបចំគាត់
ម៉ែទុកឪពុកដាក់រៀបចំទៅទៅជាមនុស្សតែមួយទៅជាគ្រួសារតែមួយការដែលមិនទាន់រៀបចំទុកដាក់មនុស្សផ្សេងដីឡែកពីគ្នាហូបបាយក៏ផ្សេងគ្នានៅផ្ទះក៏ផ្សេងគ្នាតកូលក៏ផ្សេងគ្នាចិត្តក៏ផ្សេងគ្នាអ្វីអ្វីក៏ផ្សេងគ្នាទាំងអស់ឥឡូវក្រោយ7គេហៅផ្សំផ្គុំនេះដែលលោកអាចារ្យរៀបចំទុកដាក់ណាជាមួយនឹងលោកឪពុកលោកម្ដាយហ្នឹងយើងវាទៅជាមនុស្សតែមួយវិញទៅជាគ្រួសារតែមួយវិញកាលណាបើទៅជាគ្រួសារតែមួយហើយអាហ្នឹងគេហៅថារួមសុខរួមទុក្ខរួមសុខផងរួមទុក្ខផងហ្នឹងហើយរួមសុខយ៉ាងម៉េចរួមទុក្ខយ៉ាងម៉េចថាបើមានភរិយានឹងមានទុក្ខយ៉ាងម៉េចយ៉ាងម៉េចហ្នឹងស្វាមីហ្នឹងក៏មានទុក្ខអញ្ចឹងដែរបើស្វាមីហ្នឹងមានទុក្ខយ៉ាងម៉េចយ៉ាងម៉េចជំងឺដង្កាត់ផ្សេងផ្សេងហ្នឹងភរិយាហ្នឹងក៏កើតទុក្ខប្របាក់ចិត្តយ៉ាងនឹងដែរដល់រួមសុខហ្នឹងបានន័យថាបើស្វាមីរឹកលុយរឹកកាក់បានសុខភាពល្អប្របីប្រសើរហ្នឹងភរិយាហ្នឹងក៏សប្បាយចិត្តហើយដល់ពេលភរិយាហ្នឹងរឹកអ្វីបានសពគ្រប់បែបប្រការហ្នឹងក៏ស្វាមីក៏សប្បាយចិត្តជាមួយគ្នាហ្នឹងអញ្ចឹងជីវិតខ្លួនមួយជីវិតតែខ្លួនពីរជីវិតតែមួយប៉ុណ្ណេះចាប់ពីពេលហ្នឹងតទៅហ្នឹងអត់មែនតែឯងទៀតទេណាគឺថាមានគ្នាមានគ្នាហើយធ្វើអ្វីអ្វីក៏គិតក្រែងចិត្តគ្នាទៅមកទៅវិញមែនដូចនៅតែឯងដូចអាត្មាអីហ្នឹងចង់ទៅណាក៏បានដែរមិនបាច់សុំពីណាទៅចង់មានលុយចង់ធ្វើបុណ្យប្រហែលក៏តែស្រេចតែចិត្តចិត្តយើងហ្នឹងយល់មកយើងមានតែឯងហ្នឹងហើយចង់ទិញអីចង់ធ្វើអីមានតែឯងហើយក្រោយដល់ញោមញាតពុទ្ធបរិស័ទក្មួយទាំងពីរនេះក្រោយពីរៀបចំទុកដាក់ហើយបាននៃមានលើសពីរអ្នកហើយអញ្ចឹងបើធ្វើអ្វីតល់តែស្រុះស្រួលមូលមតិគ្នាជាឯកច្ឆ័ន្ទហើយបើមិនឯកច្ឆ័ន្ទទេឆ្លុះគ្នាលើហើយអន់ចិត្តគ្នាលើហើយបើគុំគូនគ្នាលើហើយណាអញ្ចឹងគេថាធ្វើអីមួយតល់តែស្រុះស្រួលគ្នាណាអញ្ចឹងហើយគឺត្រូវតែមានចិត្តអំណត់អត់ធន់ជាងនៅតែម្នាក់ឯងទើបបានសុខប៉ុណ្ណេះហ្នឹងហើយគេថាខន្តីត្រូវមានធម៌ខន្តីបាទបើមិនខន្តីទេមិនសុខទេហើយក៏មិនអាចនៅជាមួយគ្នាបានអស់មួយជីវិតដែរអញ្ចឹងគឺត្រូវមានធម៌ខន្តីអំណត់អត់ធន់ក្នុងជីវិតហ្នឹងបើមិនអត់ធន់ទេប្រៀបបានដូចបោះចានក្នុងរាវអញ្ចឹងណាបើបោះចានចូលទៅក្នុងរាវហើយពិតជាមានបែកបាក់ហើយហើយបើទុកចានក្នុងរាវអានឹងវាមិនសូវលឺមិនសូវបែកបាក់ទេអាមួយបោះចានចូលក្នុងរាវបែកបាក់ឬប្រងប្រៅប្រងប្រៅណាហើយបើថាដាក់ចានក្នុងរាវអានឹងវាលឺដែរប៉ុន្តែលឺតិចយល់ទេហ្នឹងហើយអញ្ចឹងគេថាមានរឿងរ៉ាវអីកុំប៉ះជើងយកជើងប៉ះដៃយកដៃប៉ះមាត់យកមាត់ប៉ុណ្ណេះបើគឺថាត្រូវតែនឹងហើយអត់ធន់សពគ្រប់បែបប្រការអីទាំងអស់នឹងអានឹងទៅគូនឹងប្រព្រឹត្តទៅបានសុខនឹងហើយពេលភរិយាខឹងស្វាមីត្រូវអត់ធ្មត់ណាណាពេលស្វាមីខឹងភរិយាក៏ចេះលួងលោមបើពេលស្វាមីមកពីហត់ចឹងទៅភរិយានឹងចេះលើកកម្លាំងចិត្តដល់ស្វាមីពេលអ្នកទាំងពីរនឹងខាងណាមួយមានបញ្ហាជីវិតប្របាក់ចិត្តមិនមិនគឺបើថាភរិយាប្របាក់ចិត្តបញ្ហាអីមួយក្នុងគ្រួសារស្វាមីនឹងចេះលើកទឹកចិត្ត
ចេះផ្ដល់កម្លាំងចិត្តឲ្យណាហ្នឹងហើយថាដល់ពេលស្វាមីគាត់ពិបាកចិត្តរឿងអីមួយភរិយាហ្នឹងក៏ត្រូវលើកទឹកចិត្តអត់មានស្ដីបន្ទោសថាថែមឲ្យទេអាហ្នឹងវាកាន់តែពិបាកចិត្តខ្លាំងទៅអាចទៅលោតទឹកសម្លាប់ខ្លួនអីចឹងទៅក៏មានដែរគេនេះព្រោះហ្នឹងហាក់ចេះលើកទឹកចិត្តគ្នាទៅមកទៅវិញហើយបើថាស្វាមីនឹងធ្វើអីបានល្អរកលុយបានអីចឹងជាដើមភរិយាត្រូវចេះសរសើរមិនមែនត្រូវតែប្រអប់រហូតទេត្រូវចេះសរសើរអូប៉ាវាហើយបងហើយបងឯងប្រកែរើលុយណាស់ថាតែអញ្ចឹងហ្នឹងគឺសបាយចិត្តថ្ងៃក្រោយទៅរើមកទៀតហើយមិនដែរចេះសរសើរស្វាមីផងប្រពន្ធហ្នឹងដឹងតែប្រអប់អញ្ចឹងអត់ល្អទេណាហ្នឹងហើយចេះសរសើរគ្នាចេះលើកទឹកចិត្តគ្នាដល់ពេលប្រពន្ធហ្នឹងធ្វើល្អអីមួយអញ្ចឹងទៅដូចចេះគោរពឪពុកក្មេកម្ដាយក្មេកអញ្ចឹងស្វាមីចេះលើកទឹកចិត្តថាអូនហើយអូនឯងល្អណាបងបានប្អូនអូនឯងមកធ្វើជាគូគាប់ហ្នឹងថាដូចថាបាននៅកំណប់ទ្របដល់ប្រពៃអញ្ចឹងហ្នឹងហើយលើកទឹកចិត្តភរិយាអញ្ចឹងនាងកាន់តែមានចិត្តហ្នឹងគឺថាបំរើឪពុកម្ដាយយើងតទៅទៀតណាបើខុសឆ្គងឆ្គងកន្លែងណាមួយត្រូវតែប្រាប់គ្នាត្រង់ត្រង់ប៉ុណ្ណាអាហ្នឹងឆាប់កែបានប៉ុណ្ណាបើពីព្រោះតាមធัวលោកថាដែលបានគ្នាជាប្តីជាប្រពន្ធជាគូហ្នឹងណាវាមាន2អាមួយគូកម្មអាមួយគូគប់ណាគូកម្មហ្នឹងគូកម្មយ៉ាងម៉េចកម្មហ្នឹងមកហ្នឹងកម្មហ្នឹងកម្មមែនតែនមានកម្មកងកម្មអតិកម្មអីទេណាគឺឆ្លុះតែគ្នាត្មងហ្នឹងហើយប្រច័នបើថាប្តីហ្នឹងក៏ប្រច័ននោះប្រច័នគ្រាន់តែនិយាយរើអ្នកណាបន្តិចមិនបានហើយបើប្រកែប្រច័នយ៉ាងហ្នឹងបើហើយតែប្រច័នហើយមកទៅវាយហើយទៅវាយហើយឈឺហ្នឹងហ្នឹងគឺមិនល្អទេហើយឆ្លោះគ្នាប្រកែកទាស់តែងគ្នាប៉ិនតែលេងគ្នាមិនដាច់ទេនៅតលតែកូន1កូន2កូន3អីចឹងទៅបានដាច់អាហ្នឹងអស់កម្មហ្នឹងហ្នឹងគឺថាលោកថាកុំប្រាថ្នាកុំចង់បានហេតុអីបានតែមកជាគូកម្មអាក្រក់ទៅវិញថាអ្នកទាំងពីរហ្នឹងវាមានបាបរៀងខ្លួនពីតពីពពាណាមកពីអីមកពីជាតិមុនហ្នឹងជាមនុស្សក្បត់គ្នាក្បត់ភរិយាក្បត់ស្វាមីទៅមកទៅវិញឃើញទេដល់ពេលក្បត់គ្នាអញ្ចឹងហើយអត់សុខទេកើតជាតិណាណាមកបានភរិយាបានស្វាមីមកក្បត់គ្នាទៅមកទៅវិញទៀតអត់សុខទេប៉ុណ្ណាបើហ្នឹងហើយអញ្ចឹងគឺកុំក្បត់គ្នាអីប៉ុណ្ណាបើបានលុយបានកាក់មកអ្នកណាអ្នកទុកអ្នកដាក់បើកុំលាក់កុំលៀមអីអាហ្នឹងអត់សុខទេណាហើយក្រោយពីបានគ្នាជាគូគប់ហើយលុយកាក់បើឲ្យម៉ែទុកក៏ដែរហ្នឹងប្រហែលជាកុំមិនសូវសុខដែរណាតោះតែឲ្យប្រពន្ធទុកអាហ្នឹងបានសុខហ្នឹងហើយអាមួយទៀតគឺថាឲ្យបានជាគូគប់គូគប់ហ្នឹងគឺថាគប់ចិត្តគ្នាណាយល់ចិត្តគ្នាទៅមកទៅវិញពេលភរិយាកើតទុកឬពេលភរិយាឈឺស្កាត់អីស្វាមីចេះយល់ចិត្តថាអូនាងកំពុងពិបាកចិត្តហើយអញ្ចឹងត្រូវធ្វើយ៉ាងម៉េចណាដល់ពេលស្វាមីនឹងគាត់ពិបាកចិត្តគាត់រើមិនសូវបានទេក៏ដឹងពីទាលុយអញ្ចឹងណាហ្នឹងហើយត្រូវយល់ចិត្តគ្នាផងប៉ុណ្ណាបើពេលស្វាមីនឹងចង់ធ្វើបុណ្យឲ្យឪពុកម្ដាយអញ្ចឹងទៅគាត់ចាស់ហើយអាយុ70 60 90អីហើយគាត់ចង់អញ្ចឹងយើងត្រូវបំពេញតាមទឹកចិត្តស្វាមីដែលគាត់មានឪពុកម្ដាយអញ្ចឹងប៉ុណ្ណាអាហ្នឹងគេថាមនុស្សចេះយល់ចិត្តគ្នាប៉ុណ្ណាហើយកាលណាបើធ្វើអញ្ចឹងបានលោកថាបានគ្នាជាគូគប់នឹងរហូតមួយជាតិហើយមួយជាតិទៀតរហូតជួបប្រពន្ធដល់ហើយព្រះអង្គសម្ដែងធម៌ហើយបានអ្នកទាំងពីរហ្នឹងនឹងបាន
សម្រាប់មគ្គផលដូចគ្នាអញ្ចឹងណាបានសម្រាប់មគ្គផលដូចគ្នាហើយតាមពុទ្ធលោកថាទេវតាប្រុសរស់នៅជាមួយនឹងទេវតាស្រីណែឃើញទេដោយសារអីដោយអ្នកទាំងពីរហ្នឹងជាមនុស្សល្អដូចគ្នាដូច្នេះព្រះលោកថាទេវតាប្រុសរស់នៅជាមួយទេវតាស្រីស្រីនឹងក៏ជាទេវតាប្រុសនឹងក៏ទេវតាព្រោះមានធម៌ចិត្តមានធម៌មេត្តាករុណាមុទិតាអបេខាព្រមវិហារធម៌ចិត្តចេះធ្វើទានចេះធ្វើបុណ្យចេះចែករំលែកដល់អ្នកក្រីក្រទូរគួតណាបើថាភរិយាធ្វើបុណ្យឲ្យស្វាមីក៏បង្អោនចិត្តទៅត្រេកអរជាមួយពេលខ្លះមិនបានទៅជាមួយមែនប៉ុន្តែបង្អោនចិត្តត្រេកអរជាមួយអញ្ចឹងណាអានឹងថាទេវតាប្រុសរស់នៅជាមួយទេវតាស្រីប៉ុណ្ណាហើយបើថាប្រពន្ធនឹងជាមនុស្សល្អទេប្តីជាមនុស្សមិនល្អមច្ឆាទិដ្ឋិជាមនុស្សមិនចេះធ្វើបុណ្យជាមនុស្សតើយងើយតើងើងមិនដែរចូលវត្តមិនដែរចូលវាអីប្រពន្ធទៅវត្តទៅវាអីដឹងពីរឿងរឿងអានឹងលោកថាទេវតាស្រីរស់ជាមួយនឹងប្រែតប្រុសញោមទេវតាស្រីរស់ជាមួយនឹងប្រែតប្រុសបានន័យថាប្រពន្ធជាមនុស្សល្អប៉ុន្តែមិនប្តីជាមនុស្សកំណាញ់ស្វិតស្វាញមច្ឆាទិដ្ឋិយល់ខុសយ៉ាងហ្នឹងណាណានឹងលោកថាបានគ្នាតែមួយជាតិទេអស់ផលបាបអស់ផលបុណ្យអស់ផលកម្មអ្នកទាំងពីរអ្នកហ្នឹងមិនបានគ្នាជាប្តីប្រពន្ធទៀតទេអ្នកធ្វើល្អគេឡើងទៅលើហើយមនុស្សទេវតាហើយចំណែកអ្នកមិនមានចិត្តបុណ្យណាមិនជឿបាបមិនជឿបុណ្យមិនចេះគោរពមេត្តាបិតាហ្នឹងទៅក្រៅមកហើយមិនអាចបានជួបគ្នាគ្រប់គ្រប់ជាតិទេអញ្ចឹងបើបានជួបចង់ជួបគ្នាគ្រប់គ្រប់ជាតិបើតតែអ្នកទាំងពីរហ្នឹងធ្វើបុណ្យហ្នឹងជ្រះថ្លាដូចគ្នាប៉ុណ្ណាបើសบายចិត្តដូចគ្នាមានសទ្ធាដូចគ្នាមានសិលដូចគ្នាមានបញ្ញាដូចគ្នាមានចក្ខុដូចគ្នាមានសត្តតៈដូចគ្នាចេះគោរពមេត្តាបិតាហ្នឹងទាំងសងខាងឲ្យតម្លៃមេត្តាបិតាទាំងកូនប្រុសទាំងខាងកូនស្រីអញ្ចឹងចេះគោរពគាត់ឲ្យតម្លៃគាត់ប្រណិប័តគាត់អានឹងលោកថាជួបជាតិនឹងហើយជាតិក្រោយជួបទៀតជួប1000ជាតិមលានជាតិនោះហើយបានសុខសบายជាមួយគ្នារហូតចឹងដាប់បាននេះក្មួយហ្នឹងហើយស្ដាប់ទៅបានចឹងប្រឹងប្រនិបត្តិល្អទៅណាហ្នឹងហើយដែលអាចបានគ្នាជាប្តីប្រពន្ធមិនបានលេងលេងទេវាតតែមានហេតុគ្រប់គ្រាន់គេថាពុកពេចកតបញ្ញតាណាណាភាពនៃបកគលធ្វើបុណ្យមកជាមួយគ្នាហើយទើបបានគ្នាជាប្តីជាប្រពន្ធចឹងឲ្យបានសុខចម្រុងចម្រើនណាតរៀងទៅបើសកេកម្មមេចរូបេកិរិសករតតេចន្តលេកេវិមានណេចកិមមេតរវណកហណេកេហវធម្មេកេតេភូមិជាយន្តតេវិជាលកលវិសមេកិយតតន្តេសន្តិកេយ៉ាងមូនិវរវចនានសាទេវោមេសនន្តធម្មសវនកាឡោមេសវនកាឡោអាយមបតន្តេធម្មសវនកាឡោអាយមភាតន្តេអ្នកមោតសភិកវៈតោអរិហតោសម្មាសម្ពុទ្ធសភិកវៈតោអរិហតោសម្មាសម្ពុទ្ធាសនិមោនសម្ពុទ្ធាសពុទ្ធិហិង្សរណង្គេចាមេសម្មាសម្ពុទ្ធ
ខាចាមិសង្ឃំសរណង្ខាចាមិទុតិយាមិពុទ្ធិយសរណង្ខាចាមិទុតិយាមបេធម្មំសរណង្ខាចាមិទុតិយាមបេសង្ឃំមេតតេយាមបេពុទ្ធិយសរណង្ខាចាមេតតេយាមបេធម្មំសរណមិតតេយាមបេសង្ឃំសរណង្ខាចាមមិសម្ពុទ្ធេអត្តវិសញ្ចទ្វេតសញ្ចសហំសកបញ្ចតតថាសានិញមិយមិសេរសាហំតេសង្ធម្មញ្ចសង្កញ្ចអន្តរេនិញមិយមរេណោពិយវេណហន្ត្វាសាពេឧបាទវេអនេកាអន្តរាយាបិវិណាមសតោសម្បត្តិបញ្ចបញ្ញាសញ្ចចតុវីសតេសហសកេតាសសតសហសានតេសង្ធម្មញ្ចសង្កញ្ចអន្តរេនិញមិយមិហង្គនមការណោពិយវេនឧបាទវេអនេកាអន្តរាយាបិវិណាសន្តោអេសេសតោសម្បត្តេនវតរសតេអានសសហសកេវេសតេសតសហសានិញមិយមិសេរសាអហង្តេសង្ធម្មញ្ញតរេនិញមិយមិហង្គនមការណោពិយវេណហន្ត្វាសប្បេឧបាទវេបិវិណាសន្តោអាសេសតោពាហុងសហសម្យភិនមិតសាវតន្តិងឧតិតកោរសសេនមិយរានទាននិយន្តិធម្មវិធិនិយចិត្តវាមនន្តតន្តេចសាពវតតេញមិយរិយតេរកម្មភិយញ្ញចិត្តសាបរតតង្គរម្បណាលវកម្មកម្មតតយៈសតន្តវិធិនិយចិត្តវាមនន្តតន្តេចសាពវតតេចយមង្គលាកិរង្កចវរង្គអតមតតពោតាំងទាវៈកចកម្មសណៃវសតិរណន្តាំងតាមបតាកវិធិយាចិត្តវាមន្តតន្តេចវតតេចយមង្គលានិខតកកម្មតេហតសតិរណន្តាំងធាវន្តយោចនបដ្ឋាំងកុលិនីអធិពិសង្កតមនោចិត្តវាមន្តតតន្តេចសាពវតតេចយមង្គលទ្វានកតមតរង្គឯវគ្គាភិន័យយាចញ្ចាយតោតវចនង្ចយកាយមេចនសោមវិធិនីចិត្តវាមនន្តតន្តេចសាភវតតេចយមង្គលា
ចាងវិហាយមតិសាចកវាតកេតងវាទាភិរោបេតមនំញាបតិបច្ចលិតោចិតវាមនន្តតន្តេចសាពវតោតេចយមៀងកលៀនតបណន្តពុជាកៀងវិបតិអង្គមហតទាំងបតតេណតេរពុជាកេណតមៀមសវិធីនីចិតវាមនន្តតន្តេចសាពវតោតេចយមៀងកលៀនតពុជាកេណសតតហតទាំងប្រមាំងវិសតតិចុតិមាតិបកាតិធានណាញាណកតេណវិទិនីចិតវាមចសាពវតតេចយមៀងកលៀនៃអេតាបេពតចយមៀងកលែអតគិតាយោវាចិណោទីណតិណេកវិវិធិនៃចោបាតវិនៃមកខាងសុខាងអតិកមេយនេរោសម្បញ្ញោសិរីតិតិមតិតេជោចយសាធិមហាញាតិការាសសាពន្តរាយនៃវិរណាសមាធាសភកវតោអរហតោសម្មាសម្ពន្ធាសស្វាតំកេណានុពិវេណអសិក្ខានុជាញ្ជនីនុពិវេណអតតរសតមង្គលានុពិវេណឆាបន្តរសានុពិវេណកេនទាសបារមិតានុពិវេណទាសឧបបារមិតានុពិវេណទាសបរមត្តបារមិតានុពិវេណសីបតិនុពិវេណធម្មានុពិវេណសង្ឃានុពិវេណតេជានុពិវេណអតិានុពិវេណបលិានុពិវេណញ្ញៃវេណចតុរាសីទេសហសធម្មខន្ធានុពិវេណវលោកតរធម្មានុពិវេណអដ្ឋង្គិកមេអតសមាបត្យានុពិវេណចលភិញានុពិវេណចតោសាចាញ្ញានានុពិវេណទះសបលិញសាពញ្ញតាញ្ញានានុពិវេណមេតាករុណាមុទិតាឧបេកានុពិវេណសាពបរតតានុពិវេណរតនានវេណតយហាងសាបរោកសោកបាតវតោកតោមនាសបាយាសាវិនាសន្តិសាបិអន្តរាយាបិវិនាសន្តិសាបសង្កបាតយហាងសមិទ្ធិគិយុកាតយហាងហោនតសតវៈសជីវេណសមង្គិកោហោនតសាបតិយអាកាសបាបតបណ្ឌភូមិកឹងធាអរកកាទេវតាសទិយតមហេអនុរៈខន្តោយន្តនិមិត្តំអបមៀងកលាញ់ចយោចាមុនីបោសុខនំសពេណងកន្តំពុទ្ធានុភិវេណធម្មានុភិវេណសង្ឃានុភិវេណវិនាសមេនតតុកចណតតុខាបយាបតតាចណបយាសោកាបតតាចនីហោនតសាពេបេបានេណោជាយ៉ាងទេវមនុស្សានាំងជាយោហោនតបរាជិតោមិរសេណាអភិ
ទ្វាទសយោជនាខន្តិមេតាថិតឋានាវត្តិអង្សេត្វាណចៈកុមារពិវៈពវេសង្សរោនតោតបច្ចៈកុងបាណាតិសោឋានាហេតាយចៈសុខាយចៈពុទ្ធកច្ចាំងវិសោទេត្វាបរតន្តំមេហេជៈយន្តោពោធិយាមោលេសក្យានាងនន្តិវត្តិណោអេវាងត្វាងវជយោហោជាយាសុជាយមៀងកលេអបារាជិតបាលង្កេករេអភិសេកេសាពពតិអនាងាកេបតោបមោតទេសនាកតាំងសុមៀងកលៀងសុពភិតាំងសហតិតាំងសុកេណោសមហតោរៃសពតិកេណង្កាយកម្មាំងវាចាកម្មាំងបតិកេណង្កបតិកេណង្កបណោកម្មាំងបណៃទីតេបតិកអខេណេមានគល់តំពួងចូលមានដល់អ្នករយៈខន្ធសាបតេមនៅអ្នកសាពពុទ្ធាអនុភិវេអ្នកដោយអនុភិបនៃប្រពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបឋមមាដោយអនុភិបនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភិវេអ្នកដោយអនុភិបនៃព្រះសង្ឃពួងសទាសោតិប្រវ័នចូលមានដល់អ្នកឲ្យបានសពការសពវេលា